កម្ពុជាឬក៏ទីមរខាងកើតបច្ចុប្បន្នកែបាល់ដំបងបាទសម្រាប់សមាជិកបងនិយាយពីចិត្តវិញថាដាច់ខាតត្រូវតែឈ្នះទីមរព្រោះអីយើងបន្តជួបជាមួយមីយ៉ាន់ម៉ាជួបជាមួយម៉ាឡេស៊ីសុទ្ធតែជាក្រុមខ្លាំងស្ដាយមែនតែនបាទស្ដាយកាលពីជាមួយនៅហ្វីលីពីនបើសិនបើយើងឈ្នះហ្វីលីពីនហើយមកឈ្នះទីមរទៀតកម្ពុជាគ្រប់គ្រងបាល់បន្តទៅទៀតល្អណាស់បាទបាទបំផ្លងមកហូចច្រឡោះកន្លែងនេះឱកាសរបស់កម្ពុជាទាញទៅហើយអូយបាត់អីទេទីមេខ្សាកាពីមកវិសិដ្ឋមកវិសិដ្ឋមានការតវ៉ាឥឡូវលោកអញ្ញាក្រាតគាត់ដាក់មើលនេះសិនបាទលោកហាសានណាជិតជិតអ៊ីរ៉ាក់បាទដូចយកបាល់នេះគេបាននេះបាទ1ម៉ែត្រហើយ1ម៉ែត្របាទចាំតិចបាទ2ប៉ះចូលទីដែរហើយគេថាពីទេមិនចំពោះរហូតដល់ពីប៉ះតែប៉ះនេះកាកដាទេសិនកាកដាទាត់តិចតិចណាអេឡងខ្នងប៉ះខ្នងប៉ះខ្នងខ្សែកាពីបាទចូលទីបានមួយក្របបាត់ទៅហើយបាល់ខ្លះនេះស្រាលមែនទែនតែអរគុណដល់លេខ22ដែរបាទបាទចំពោះយើងឃើញសុខភេងប៉ះបាល់នេះគឺមិនចាប់ទុកជាផ្លូវការប៉ះបាល់ទេព្រោះគាត់បាទចូលប្រម៉ៃច្បាស់គឺនៅពេលបាល់ត្រូវបានប៉ះហើយមានចលនាច្បាស់បាទញ៉ាប់សុខភេងគាត់ដល់បងប្អូនដាក់ LED នៅតាមជូនបាសាធិណៈលោកកំពុងទស្សនាដែរឱកាសរបស់កម្ពុជាមកសាទៀតអូយបបងតំាញ់ទីដែរតែពីខាងក្រៅអាទៅមុខមួយទល់មួយមួយទល់មួយបាទអល្អណាស់បានងាប់មកចូលមកក្នុងផ្ទៃពេលនឹងទីបាទគាត់កាប់មួយសិនកាប់មួយសិនបាទអូសុខពីចំណាយអឺមិនចូលទេបាទអូសុខទីទៅហើយបាទពេងសុខពេង1 2ខ្លី1 2ជាមួយបន្តទៀតបាទ4អ្នកបាក់កັບបិទសុភេងបាទ4អ្នកទាត់មកជួយចូលចូលទីនេះចាំប្រកួតទីចូលមក2អូមិនយកទេបាទអុកសាយទៅហើយអុកសាយទៅហើយអឺសុភេងមានចំហអុកសាយបាទជ្រូលបន្តិចដល់ទៅណាគឺដល់ទីហ្នឹងហើយបាទឥឡូវកន្លែងនេះតប់មួយសិនទាញទៅទាញមកអូយបាទសុទ្ធសុទ្ធកន្លែងនេះមកជើងអូយស្រួចមែនតើបាទស្រួចមែនតើអ្នកដែលសុតបាទគឺម៉ាទីនបាទជើងកីឡាករអេឌីតហ្សាវីយ៉ូអ្នកដែលមានអាយុលើសបាទចាប់ផ្ដើមកែចេញហើយនាទីចាប់ផ្ដើមដាក់ឲ្យកាកដាដេវីតទាត់មកទាន់ទេហូបបាត់អស់កាប់មួយសិនសុតចូលអូសោកស្ដាយណាស់បាទលើកបាល់បន្តមកឲ្យមកវិសិដ្ឋមកវិសិដ្ឋនៃសហការបាទជាមួយនឹងអូយទាញសុតខ្លួនឯងមកជើងបាទសុតសុតទៅហើយចំនួនប្រយុទ្ធលើហើយកែសុកផេរបស់កម្ពុជាមានឱកាសរកក្របាទៀតជួយទីបំពេញកីឡាករបំរុងមកពីក្រសួងការពារជាទីមកយើងទៅទស្សនារូបភាពយឺតការសុភីលេងតែហាក់ការគ្នាបានយ៉ាងល្អណាស់កັບ2 3កັບហើយក៏មានឱកាសសុទ្ធខ្លួនឯងទេទុកចិត្តឲ្យគាត់ឃើញឱកាសល្អអូយការសុភីអើគាត់ថាក្របនេះគឺល្អណាស់នៅពេលដែលគាត់ពួកកន្លែងនេះគាត់ទាត់ដល់ដូចប៉ះកែងជើងគាត់គាត់ប៉ះកែងជើងទៅដល់រឿងមុំហៀងជាអ្នកសម្រាប់ទី2-0លទ្ធផលបកតា3ឱកាសរបស់កម្ពុជាការសុភីសាច់ទៅ3អូហេតុអីមិនដូចទី1ហេតុអីមិនដូចមុនណែទៅមុខបន្តទៅទៀតឱកាសរបស់កម្ពុជាគ្រាន់ទី3កាលាហើយយើងបានសល់ចាក់ទៀតជួយសៀងចាំធាចូលហើយប្រាន់តសុខភេងបាទយូរសុខភេងសម្រាប់ចិត្តសុខមើលពុំមានឱកាសមានមុំល្អដែរក្នុងការបន្តប៉ុន្តែត្រូវបានសក្រុលអ្នកចាំទីខ្ទាតមកវិញចូលទៅដល់ជើងសៀងចាំធាបាទជាងចិត្តភាពផ្ដាច់តែម្ដងបាទគឺទទួលបានក្របទី3សម្រាប់កម្ពុជានៅនាទីទី78នេះឥឡូវនេះកម្ពុជានាំមុខបណ្ដោះអាសន្ន3-0បាទយ៉ាងម៉េចដែរទាត់ទេទាត់ហើយបាទមិនចាំគោលដៅទេបាទខាងឆ្វេងបាទលេងបន្តជាមួយនឹងជាងចាន់ធាសញ្ញាសម្លងដៃគូសុភេង4គ្រាប់ទៅហើយកៅសុភេងកៅសុភេងនឹងសៀងចាន់ធាបាទលេងស៊ីចង្វាក់គ្នាល្អបើ12ធ្វើឲ្យកម្ពុជាកំពុងនាំមុខ4-0បាទអញ្ចឹងទ
ียเอาสุพวิ่งบาดตุกร้านเตะเยอะแต่มาโดนบาดอ๋อบอกจำจำหน่อยจำจำเฮอตัวแต่มาลองบัตรบัตรอ๋อปีจำเทียดด้วยเคลียบบัตรนั่นบัตรไอศกเพ่งปิ้งจำเฮอจำมวยนั่งปอบเชิงคางสนามบัตรใบเทียนจันเทียรอบตีบุ้นแก้วตกเพ่งโอกาสใส่จิตทำไมโจลาเต้แต่บางกรณีนั้นซาลเสียงจันเทียโอ้ยอยู่ไปเชื่อหรือว่าแอลเวงบัตรจำมวยนั่งอ๋อกรณีเต่ารวยยี่เต่ารวยยี่เกียร์ไปสิเอาอย่างกางอะไรที่ตัวมันสักตัวมันเจ็บโอ้ยสราบเป็นสราบเป็นอะไรที่เราเจอจบเรื่องบนเฮียงโอ้ยมาสั่นมาบานกรอบมนเทียเต่าทุบบานนายตรีก็ได้กดกระโดดเชียร์ปองโอนเชียร์ในสัตว์หรือก็เนี่ยเทอร์กาในประเทศฟิลิปปินส์ยังแต่เจ้าหน้ารูปแบบยืดๆบาลกระต่อมาวิ่งปาซิงเงินเทียตบมวยสันกดตรวจมาเชิงคางสนามบอมปองสันนายตีกรอบตีปั้มหายจีกรอบตีปีระบบรึมันเฮียนพองได้ประจูนสโลงตึกคางสนามวิ่งบัตรแพะสุแพะบัตรสโนว์กันจ่ายบรรจับระบบโลกอัญญากดาฮาซันในนิตีตีกายสมบุกใบนี้บัตรบรรจับเตอร์ฮายรัตพ่อเจี๊ยบเลยก้ากัมพูชีบานนอมบานชเนียบาชเนียเลือกกรมตีมอคางเกิดหรือตีมอเลยดอยลัดตะพอพรำตัวหนึ่งโซนเตะ